ជម្រាបសួរនិងស្វាគមន៍អស់លោកអ្នកនាងមកកាន់ Channel YouTube Emma Thithi ចាប់ពេលនេះសូមជូននៅព័ត៌មានខ្លីដែលព័ត៌មានមួយនេះដែរគេដាក់ចំណងជើងថាឃើញម្ដាយបង្ហោះអាណិតកូនខ្លោចចិត្តដែលត្រូវស្នេហ៍មុខដុកទ័រចាណប់ក៏បានបង្ហោះនៅសារមួយផ្ដល់នៅក្តីសង្ឃឹមជូនដល់អ្នកម្ដាយនិងកូនស្រីដល់មើលទៅតាមរូបភាពនេះផងដែរចាលោកអ្នកប្រកាសជានៅចាំបានកាលពីប្រហែលខែមុនរឿងរ៉ាវដ៏គួរឲ្យតក់ស្លុតមួយដែលបានកើតឡើងទៅលើកុមារីម្នាក់ដោយត្រូវចាស្ត្រីម្នាក់យកកំបុតចាគឺមកវះនៅលើមុខបង្កជាស្លាកស្នាមចារហូតដល់ពេលបច្ចុប្បន្ននេះបើទោះបីជារបួសបានសះស្បើយក៏ពិតមែនក៏ប៉ុន្តែចាស្លាកស្នាមនៅលើផ្ទៃមុខរបស់កុមារីតូចនេះគឺមើលទៅគឺពិតជាគួរឲ្យខ្លោចផ្សាណាស់ចាហើយកាលពីថ្ងៃប្រហោះកន្លងទៅចាអ្នកម្ដាយក៏បានបង្ហោះនៅសារមួយដែលដាក់ថាចាកូនអាណិតកូនខ្លោចចិត្តចានៅពេលដែលបានឃើញស្នាមមុខហើយចេះតែសួរថាតើថ្ងៃណាទៅស្នាមនៅលើមុខរបស់កូននឹងបាត់អស់កាលណាទៅមុខរបស់កូនស្អាតដូចដើមវិញចាអញ្ចឹងបន្ទាប់ពីមានការបង្ហោះបែបនេះហើយធ្វើឲ្យគ្រប់គ្នាជាច្រើនចាជាពិសេសនៅលើបណ្ដាញសង្គមនៅពេលដែលបានឃើញគឺអាណិតខ្លោចចិត្តគ្រប់គ្នាតែម្ដងចាមិនប្រមាណក្រោយមកចានៅលើ page របស់ Dr. Nob Professional in Aesthetic Medicine ក៏បានចា share និងធ្វើការបង្ហោះចាហើយបង្ហាញនៅ caption មួយចារៀងវែងផងដែរដោយចារំលឹកនៃក្តីសង្ឃឹមជូនទៅដល់គ្រួសាររបស់កុមារីរងគ្រោះចាដោយបានពោលយ៉ាងដូចនោះថាពូគិតថាបើពូផ្ដល់ការព្យាបាលជូនក្មួយពេលនេះប្រហែលជាមិនអាចទៅរួចទេព្រោះក្មួយនៅក្មេងពេកក្មួយអាចនឹងមិនតស៊ូភ័យខ្លាចនឹងអាចមិនទាន់ចង់ស្អាតនៅឡើយពូគិតថាពេលក្មួយមានអាយុ12ឆ្នាំឬក៏14ឆ្នាំឬក៏18ឆ្នាំក៏មិនទាន់ហួសពេលដែរបងស្រីដែលត្រូវជាម្ដាយក្មួយអាចតាក់ទងមកខ្ញុំបានឬក៏មកឃ្លាននិចដោយផ្ទាល់ក៏មិនខ្ញុំនឹងផ្ដល់ការព្យាបាលជូនក្មួយស្រីដោយមិនគិតថ្លៃព្យាបាលឡើយហើយខ្ញុំនឹងព្យាយាមព្យាបាលក្មួយស្រីឲ្យអស់ពីសមត្ថភាពដោយប្រើប្រាស់ម៉ាស៊ីនឡាស៊ែរទំនើបរបស់ពិភពលោកដែលមាននៅក្នុងឃ្លានិចព្យាបាលជូនចាក្មួយស្រីខ្ញុំគិតថា5ឬក៏6ឬក៏7ឆ្នាំទៀតខ្ញុំក៏មិនតន់ចាស់ខ្លាំងដែរខ្ញុំនៅតែអាចចងចាំក្មួយស្រីនឹងសាច់រឿងទាំងឡាយដែលបានកើតឡើងចំពោះក្មួយជាចុងក្រោយជូនពរឲ្យក្មួយរៀនពូកែហើយបើអាចរៀនផ្នែកវិទ្យាសាស្ត្រសម្ផស្សតែម្ដងទៅបានបំពេញការងារជាមួយពូដោយក្តីស្រឡាញ់ចាអញ្ចឹងដោយហេតុតែនិស័យចាលោកដុកទ័រចាដែលមានចិត្តចាសប្បុរសចាចង់ជួយទៅដល់កុមារីរូបនេះចាឲ្យមើលទៅតាមអវ័យដែលគាត់បានរៀបរាប់គឺគាត់នៅចាំសាច់រឿងច្បាស់តែម្ដងចំពោះរឿងហេតុដែលបានកាត់ឡើងទៅលើក្មួយស្រីដូច្នេះផងដែរអាចថាចានៅពេលក្មួយមានអាយុពី12ឆ្នាំ14ឬក៏18ចាអាចតាក់ទងទៅខាងចាលោកដុកទ័របានដើម្បីលោកដុកទ័រចាព្យាបាលជូនដែលអត់គិតថ្លៃតែម្ដងចាអញ្ចឹងនេះគឺជាអវ័យដែលគាត់បានរៀបរាប់អញ្ចឹងបន្ទាប់ពីបានឃើញបែបនេះហើយចាជឿជាក់ថាលោកអ្នកប្រកបជាចាអបអជាមួយនឹងគ្រួសាររបស់កុមារីក៏ដូចជាចាម្ដាយរបស់កុមារីចាគឺអាចចាសប្បាយចិត្តហើយចាដែលកូននឹងបានទទួលភាពចាប្រសើរស្រស់ស្អាតចាមុខអត់មានស្នាមឡើងវិញនោះចាសប៉ុន្តែទោះជាយ៉ាងណាក៏ដោយក៏ត្រូវការទៀមទាននៅពេលវេលាផងដែរចាដោយសារតែក្មេងស្រីចាគេនៅតូចដូចអ្វីដែលលោកដុកទ័របានរៀបរាប់ណាចាបើជាមិនទាន់ចាសម្របសម្រួលចិត្តនៅក្នុងការធ្វើការវះកាត់នោះទេអញ្ចឹងនៅពេលដែលពេញវ័យពេលណាចាគឺអាចធ្វើការចាវះកាត់បានហើយចាដើម្បីបំបត្តិស្លាកស្នាមចាឲ្យលោកអ្នកគឺបានឃើញស្លាកស្នាមនៅលើមុខរបស់កុមារីហើយចាមើលទៅគឺចាច្បាស់ច្បាស់តែម្ដងណាចាអញ្ចឹងនៅតូចចេះគឺចេះស៊ូនាំប៉ុណ្ណឹងតម្រាំទៅពេលគាត់ធំគឺប្រកបជាមានការអអន់ចិត្តចាស់ទៅលើអបទីមុខរបស់ខ្លួនឯងចា៎ទាំងខ្ញុំសូមបញ្ចប់ជាមួយនឹងព័ត៌មានរបស់យើងតែត្រឹមប៉ុណ្ណេះអរគុណចំពោះការតាមដានទស្សនារបស់អស់លោកអ្នកជួបគ្នាជាមួយនឹងរូបនាងខ្ញុំនៅវីដេអូក្រោយៗទៀត